ម្រិតជាតិស្ករឡើងចុះខុសប្រក្រតីគេងមិនសូវលក់ឧស្សាហ៍ស្រវាំងភ្នែកឈឺចង្កេះចុកឆ្អឹងខ្នងឈឺក្រលៀងទៅនឹងចង្កេះឈឺទៅតាមបង្ហូរនោមនោមញឹកខ្លាំងនោមពណ៌លឿងខុសប្រក្រតីចេះតែឈឺចុកអួននិងក្តៅក្រហាយបងបងកំពុងតែប្រឈមមុខតាក់ទងទៅនឹងបញ្ហាតម្រងនោមចាខ្សោយក្រលៀននោមញឹកខ្លាំងឈឺអួរទឹកដូមធំក្លិនខ្លាំងចាបងបងអាចធ្វើការសាកល្បងជាមួយនឹងអេសថិនរបស់យើងបានចំពោះអេសថិនគឺជាពពួកស្ដេចរុក្ខាឱសថដែលជួយទ្រទ្រង់ទៅនឹងបញ្ហាសុខភាពសម្រាប់អ្នកដែលគាត់មានបញ្ហាជំងឺទឹកដូមផ្អែមធ្វើការប្រើប្រាស់បានដោយទំនុកចិត្តមិនមានជាតិស្ករមិនមានសារធាតុប៉ះពាល់ដល់សុខភាពដែលធ្វើឡើងអំពីស្ដេចរុក្ខាឱសថ10មុខដែលមានជាមួយនឹងតង្កាត់អាលី3មុខបន្ថែមដើម្បីជួយទៅលើបញ្ហាសុខភាពក្រលៀននិងតម្រងនោមតែម្ដងចំពោះពុកម៉ែបងប្អូនដែលកំពុងតែពិបាកចិត្តក៏ដូចជាកំពុងបារម្ភជាមួយនឹងបញ្ហាសុខភាពខ្លួនឯងអាចធ្វើការសាកល្បងសួរជាមួយនឹងអិចថិនកូហ្វីនេះបានល្អ